Bà xui đấy đó thì sẽ tăng ấy lấy là kêu nâng nàn nóm vì mê riêng tim mới mình tọt vì dân vô đăng vì cồn non sạc sàng bà hình chấn mê riêng tim mới dân nâng lượng vô bà chạy cái tê sẽ cam vị thí đọc ra bà OOP để bị bây giờ vào viết cứ Object Oriented Programming bà bản chất về nơi khung OP dân đang hơi nơi khung nâng cứ dân cam thị sĩ xã về cứ chỉ cái hào tha template មួយរបស់គេហៅ platform ថ្មីមួយ design សម្ដៅសម្រាប់ Windows platform និង Internet .NET Framework ហ្នឹងវាជា OOP platform ថ្មីដែលមានការពេញនិយមបច្ចុប្បន្នហើយយើងដឹងហើយថា C# ហ្នឹងគឺវាស្ថិតនៅក្នុងកោង Visual Studio ផងដែរដូច្នេះ C# ក៏ជា Object Oriented Programming មួយដែល design ដោយក្រុមហ៊ុន Microsoft សម្រាប់ប្រកួតប្រជែងជាមួយនឹងភាសា Java ហើយនឹងភាសា platform ផ្សេងៗទៀតដែលមានលក្ខណៈជា OOP បាទអញ្ចឹងយើងមើលតើអ្វីទៅដែលជាចម្បងភាពចម្បងទិសដៅចម្បងរបស់ OOP គឺវាមានលក្ខណៈមួយគឺសាមញ្ញបាទសាមញ្ញហ្នឹងគឺលក្ខណៈរបស់វាគឺលាក់កំបាំងភាពស្មុគស្មាញមិនឲ្យ user មើលឃើញបាទភាពស្មុគស្មាញហ្នឹងគឺមានន័យថាដូចជាការបើកឡានឬក៏ម៉ូតូនៅពេលដែលយើងដាក់លេខទៅមុខទៅក្រោយឃើញទេឡានរបស់យើងដឹងថាដាក់លេខទៅមុខគឺវាទៅមុខដាក់លេខទៅក្រោយវាទៅក្រោយប៉ុន្តែអស់អ្នកបើកបរគឺមិនដឹងថាតើពេលដាក់លេខទៅមុខវានឹងធ្វើការអ្វីខ្លះទេភាពស្មុគស្មាញក្នុងហ្នឹងឃើញទេឬក៏ទៅក្រោយអញ្ចឹងយើងអត់ដឹងទេប៉ុន្តែវាបានលាក់បាត់ហើយគ្រាន់តែអស់លោកឃើញតែចកោដាក់កន្លែងដាក់លេខហ្នឹងគឺដាក់ទៅមុខហើយនៅទៅក្រោយឃើញទេលក្ខណៈរបស់វាហ្នឹងគឺវាលាក់កំបាំងភាពស្មុគស្មាញបាទមិនឲ្យអ្នកប្រើប្រាស់គាត់ដឹងទេបាទងាយទៅងាយស្រួលតែម្ដងទី2គឺការផ្ដុំបាទគឺការផ្ដុំ data ជាមួយនឹងកូដដើម្បីធ្វើឲ្យ data ហ្នឹងទៅធ្វើការទៅលើ data អញ្ចឹងអស់លោកអត់ដឹងថានៅក្នុងហ្នឹងវាប្រើ data អីខ្លះយើងអត់ដឹងយើងដឹងថាការប្រើប្រាស់របស់យើងគឺបញ្ចូលទិន្នន័យឬក៏ដាក់ទិន្នន័យទៅប៉ុន្តែការ store ទុកយ៉ាងម៉េចនៅក្នុងហ្នឹងគឺយើងអត់ដឹងបាទហើយមួយទៀតគឺលក្ខណៈបំបែកជាមួយ module តូចៗបាទវាមុខងារច្បាស់លាស់ហើយអាចផ្ដុំមកវិញឃើញទេយើងអាចបំបែកហើយអាចផ្ដុំមកវិញដោយងាយស្រួលនេះគឺលក្ខណៈរបស់ OOP ហើយចំណុចមួយដែល object គេហៅថាវាជាចំណុចសំខាន់ដែល object មួយរបស់ object oriented ហ្នឹងបាទអញ្ចឹងដើម្បីធ្វើការសម្រេចហ្នឹងគឺអស់លោកត្រូវទី1គឺមាន class បាទគឺការបង្កើត class អញ្ចឹងដំបូងអស់លោកត្រូវចេះបង្កើត class បាទហើយធ្វើការនីមួយៗនោះវាមាន data របស់វាឬក៏ property ឬក៏ហើយនឹង method សម្រាប់ធ្វើការគណនាទៅលើ data ហ្នឹងហើយ data component ឬក៏ data member នៃ class ត្រូវបានគេហៅថា instance variable ឬក៏ member variable នៃ object ហ្នឹងបានទៅពេលដែលអស់លោកបង្កើតហើយអញ្ចឹងយើងអាចបង្កើត instance ចេញពី class នឹងបានណាបាទបន្តិចទៀតយើងដើម្បីធ្វើការងារនឹងបានអស់លោកទី1បំផុតត្រូវយល់ដឹងពី class អញ្ចឹងនៅក្នុង slide មេរៀននេះលោកគ្រូនឹងបង្ហាញមេរៀនទី1យើងនឹងបញ្ហា OOP ប៉ុន្តែចំណុចដែលសំខាន់មុននឹងទៅដល់ OOP ឲ្យច្បាស់ស៊ីជម្រៅបានអស់លោកចាប់ផ្ដើមពី class ទៅបាទអញ្ចឹងយើងមើលនៅក្នុងមេរៀនរបស់យើងទី1គឺឲ្យយើងឆ្លុះបង្ហាញពីភាព abstraction បង្ហាញពី encapsulation បង្ហាញពី instant inheritance ហើយនិង polymorphism បាទអញ្ចឹងមេរៀនគោលដៅ4ចម្បងក្នុងមេរៀនទី1ដែលគេចង់ឲ្យយើងចេះក្រោយពីយើងសិក្សាមេរៀននេះចប់គឺតកតងចំការសេកូដលក្ខណៈ abstraction មានលក្ខណៈលាក់កំបាំងដែលគេបង្ហាញយើង encapsulation ការលាក់ data ដែលមិនឲ្យយើងដឹងពីរបៀប store ទុក data របស់វា inheritance ពីការទទួលមរតកពីកន្លែងមួយទៅកន្លែងមួយដោយមិនចាំបាច់សរសេរកូដឡើងវិញ polymorphism មានន័យថា function មួយឬក៏ method មួយអាចមានមុខងារច្រើនសម្រាប់យើងក្នុងការដោះស្រាយបញ្ហារបស់យើងប៉ុន្តែមុននឹងយើងឈានទៅដល់4ចំណុចហ្នឹងចេះ4ហ្នឹងគឺទី1គេឲ្យយើងចេះ class សិនបាទអញ្ចឹងនៅក្នុងមេរៀនទាំងអស់ដែលលោកគ្រូនឹងបង្ហាញយើងវាមានច្រើនបាទទី1អស់លោកដឹងហើយ object oriented ហ្នឹងគឺគេកសាងគឺមានភាពងាយស្រួលក្នុងការបង្កបរិយាកាសក្នុងការបង្កើតកម្មវិធីបាទអានេះបានគេរៀនណាមូលហេតុនៃការយើងសិក្សាប្រើប្រាស់បច្ចេកទេសហ្នឹងបាទវាផ្ដល់អានុភាពបាទ
គឺផ្ដល់ឧបករណ៍គំរូដែលមានអានុភាពគេហៅថាសម្រាប់ឲ្យយើងសរសេរបង្កើតកសាង application មួយបាទគំរូមានន័យថាអស់លោកអាចចូលវាទៅសរសេរបែងចែកជា software បានច្រើនយើងបង្កើតមួយហើយយើងអាចយកវាទៅប្រើប្រាស់បានកន្លែងច្រើនណាហ្នឹងគេហៅគំរូបាទកាត់បន្ថយពេលវេលានៃការកសាងបាទមានន័យថាកាលណាវាបង្កើតមួយដូច inheritance អញ្ចឹងគ្រូបង្កើតមួយហើយអាចយកទៅបង្កើតនៅកន្លែងច្រើនដោយមិនចាំបាច់សេកូដឡើងវិញអញ្ចឹងការកាត់បន្ថយពេលវេលានឹងបានចំណេញច្រើនបាទហើយកូដហ្នឹងកាន់តែតិចទៅបង្កើនប្រសិទ្ធភាពកម្មវិធីដោយអាចហៅកូដទាំងនោះមកប្រើប្រាស់បានច្រើនដងបាទអញ្ចឹងមានន័យថាយើងសេតែម្ដងឯងម្ដងយើងអាចហៅវាប្រើប្រហែលដងក៏បានដែរបាទឬក៏យើងចង់បង្កើត object ចេញពីវាប្រហែលដងក៏បានបាទអញ្ចឹងយើងមើលនៅក្នុងមាតិកាដែលយើងត្រូវសិក្សានៅក្នុងមេរៀនទី1យើងទី1គឺ class object abstraction ទី3 encapsulation inheritance polymorphism overriding ដែលគ្រូបានបង្ហាញឃើញទេការប្រើប្រាស់ constructor ការប្រើប្រាស់ keyword this ការប្រើប្រាស់ static class static member ការប្រើប្រាស់ property struct ឬក៏ការប្រើប្រាស់ interface និង abstraction បាទសិតទាំង4ហ្នឹងដែលយើងធ្វើយើងចេះបាទនេះចេះ4ធំនេះតិចគេនឹងណែនាំយើងប៉ុន្តែដំបូងគឺនៅក្នុង slide ទី1នេះលោកគ្រូបង្ហាញតែ class និង object បាទដើម្បីឲ្យនិស្សិតទាំងអស់គាត់ងាយស្រួលសិនបាទគាត់ចេះពីនឹងច្បាស់សិនអញ្ចឹងពេលយើងទៅសិក្សាក្រោមទៀតបានស្រួលបាទព្រោះការយើងសិក្សាក្រោមទៀតគឺអស់លោកត្រូវបង្កើត class និង object យកមកប្រើប្រាស់ទាំងអស់គ្រាន់តែយើងបន្ថែមលក្ខណៈពិសេសវាទៅតាមចំណុចដែលយើងសិក្សាបាទតែចំណុចសំខាន់ចម្បងមូលដ្ឋានគ្រឹះគឺត្រូវចេះ class និង object បាទអញ្ចឹងយើងមើលចូលដល់ class ហើយនិង object បាទយើងមើល class ជាអ្វីបាទ class យើងអាចប្រើគឺជាពុម្ពគំរូមួយសម្រាប់យើងបង្កើតចេញជា object បានបាទណាបាទគឺលក្ខណៈ class និង object ហ្នឹងគឺជាពុម្ពគំរូមួយសម្រាប់កំណត់ទម្រង់របស់ object ឬក៏គេអាចនិយាយថា object ជា instance របស់ class មានន័យអស់លោកអាចប្រកាសដូចយើងប្រកាស variable មួយចេញពី data type មួយជា integer ឬក៏ជា string បាទហ្នឹងវាជា instance ចេញពី class string ឬក៏ class integer អញ្ចឹងអស់លោកអាចកំណត់យមន័យបែបហ្នឹងបានបច្ចេកទេសមានន័យវាជា variable នេះបែបប្រកាសចេញពី class បាទប៉ុន្តែបើយើងនិយាយនេះទៅជាទូទៅគឺ class គឺជាពុម្ពគំរូមួយសម្រាប់បង្កើតចេញជា object អញ្ចឹងដូចជាពុម្ពនំឬក៏ពុម្ពមួយអញ្ចឹងឃើញទេនៅពេលអស់លោកបង្កើតពុម្ពហ្នឹងហើយអស់លោកអាចបង្កើត object គឺតិចទៀតយើងនឹងយល់ណាវាមានតំណាក់តំណងនេះដូចជាវាទៅជា class ហ្នឹងគឺជាប្រភេទមួយរបស់ object ដែលបង្កើតចេញមកបាទដែលធ្វើឲ្យយើងងាយស្រួលអញ្ចឹង object ហ្នឹងគឺយើងជាអ្វីដែលយើងអាចធ្វើការជាមួយនឹងវាបានយើងអត់ធ្វើការមួយ class ទេដូចផ្ទះអញ្ចឹងណាយើងមានប្លង់យើង design ផ្ទះប្លង់ផ្ទះយើងអត់ទៅនៅក្នុងប្លង់ទេអញ្ចឹងហ៎បាទគឺយើងសង់ផ្ទះទៅតាមគំរូរបស់ប្លង់ហ្នឹងបាទអញ្ចឹងអត់អាចធ្វើឲ្យបានទេតោះនេះកន្លែងហ្នឹងបាទអញ្ចឹងនៅក្នុងតម្រងមួយទៀតគឺតកតងជាមួយនឹងតម្រងរបស់ class អញ្ចឹងតម្រងរបស់ class ហ្នឹងគឺជាទូទៅយើងអាចប្រើប្រាស់ keyword class បាទដែលយើងប្រើសម្រាប់បង្កើត class ហ្នឹងមកដើម្បីធ្វើជាពុម្ពគំរូមួយបាទអញ្ចឹងតម្រងរបស់វាគឺយើងអាចបង្កើតបែបហ្នឹងបាននៅក្នុងការបង្កើត class អស់លោកអាចធ្វើការដោយមានបង្កើត property និងបង្កើត method បាទ property និងបង្កើត method ទៅឲ្យ class ហ្នឹងបានអញ្ចឹងណាបាទនៅក្នុងហ្នឹងអញ្ចឹង property ជាអ្វីទៀតបាទហើយ method ជាអ្វីទៀតដែលយើងត្រូវយល់បាទនៅក្នុងហ្នឹងអញ្ចឹងទម្រង់របស់ class បាទអញ្ចឹងទម្រង់របស់ class យើងមើលទី1គឺ keyword យើងប្រើ keyword class តមកគឺឈ្មោះរបស់ class បាទហើយបន្តមកនៅក្នុងការបង្កើតវាមាន3ផ្នែកធំទី1គឺ instant variable ឬហើយនឹង data type យើងមានន័យថាអានឹងជាdata លក្ខណៈ encapsulation hidden ណាឬក៏ data ដែលស្ថិតទុកនៅក្នុង class របស់យើងនៅក្នុង object ហ្នឹងបាទយើងប្រកាសដូចជាប្រកាស variable ដែរតែគេហៅ instant variable ឬក៏ data member បាទ
មួយទៀតគឺការបង្កើត property បាទវាមានប្រភេទមានឈ្មោះ property ហើយ get set បាទតិចទៀតយើងនឹងយល់ផ្នែកមួយហ្នឹងទី2ចំណុចដំណើរទី3គឺ method អាចមានឬក៏ property ឬក៏ data member instant variable ហ្នឹងគឺអាចមានច្រើនបាទហើយយើងមើលតម្រង់នៃការបង្កើត method ហ្នឹងគឺដូចនឹងឈ្មោះរបស់ដូចនឹងការបង្កើត function គឺ type method name property list ហើយនឹង statement បាទនេះគឺជាតម្រង់របស់វាក្នុងការរៀបចំណាបាទបង្កើត class មួយអញ្ចឹងនិយាយរួមមកវិញ class គឺជាពុម្ពគំរូមួយសម្រាប់បង្កើត object បាទហើយដើម្បីបង្កើត class គឺយើងប្រើ keyword មួយឈ្មោះថា class អក្សរតូចទាំងអស់បាទបន្ទាប់មកឈ្មោះ class ហើយយើងបង្កើត variable អីនៅក្នុងនឹងធម្មតាបង្កើត property សម្រាប់រីករាយទិន្នន័យនិងបង្កើត method បាទឬក៏គេប្រើពាក្យ function តែនៅក្នុងកាលណាយើងប្រើ OP គេប្រើពាក្យ method ណាបាទនេះគឺជាទម្រង់មួយក្នុងការបង្កើត class បាទមួយទៀតការកំណត់ class បាទនេះអញ្ចឹងដើម្បីយើងអាចពន្យល់ថា class អញ្ចឹងសូមបង្កើត class មួយយើងអាចបាទសូមបង្កើត class មួយឈ្មោះ person មួយស្ដីពីមនុស្សបាទដូចជាសិស្សគ្រូបង្រៀនដែលរក្សាទុកព័ត៌មានដូចជា ID ឈ្មោះនិង page ជាដើមបាទអញ្ចឹងនៅក្នុងហ្នឹងគឺយើងអាចមានលក្ខណៈបាទនេះលោកគ្រូអាចបង្កើតកម្រិតងាយស្រួលមួយគឺយើងបង្កើត data member ចំនួន3ដែលមាន ID name gender ហើយប្រភេទជា string មានប្រភេទរក្សាទុកព័ត៌មានជាអក្សរហើយលោកគ្រូប្រើ keyword public បាទ public ហ្នឹងមានន័យថា ID name ហ្នឹងគឺអត់ hidden ទេអត់លាក់ទេគឺយើងអាចបង្កើត object ចេញ instant បាទនៃ person មកគឺ ID name gender ហ្នឹងប្រើបានធម្មតាបាទឥឡូវយើងមើលលក្ខណៈករណីដែលយើងបង្កើត class ទិន្នន័យយើងជាប្រភេទថ្មីចេញពី person តាមរយៈប្រភេទទិន្នន័យអញ្ចឹងយើងអាចបង្កើត object ហ្នឹងបានច្រើនចេញពី person បាទអញ្ចឹងលោកគ្រូអាចបង្កើត student មួយនេះបាទឃើញ class នេះជា class person បាទហើយឈ្មោះនេះជា object instant object ជាឈ្មោះយើងចង់ដាក់ឈ្មោះអីក៏បានទៅតាមអត្ថន័យយើងចង់បង្កើតស្មើនឹង new នេះជា keyword ថ្មីមួយដែលយើងត្រូវបង្កើតវាត្រូវប្រើ new ហ្នឹងហើយឈ្មោះ class ហ្នឹងឡើងវិញហើយបើកវងកញ្ចក់បិទនេះគឺជា constructor តែមុខទៀតយើងនឹងយល់ថាហេតុអីបានយើងប្រើ constructor បែបហ្នឹងបាទវាមាន default វាគឺអត់មានព័ត៌មានអីទេគឺយើងបង្កើតមកតែម្ដងបាទបាទអញ្ចឹងដើម្បី access member ទាំងហ្នឹងយើងត្រូវមានប្រើសញ្ញា point បាទ point ហ្នឹងគឺយើងដើម្បី access បាទអញ្ចឹងគ្រូប្រកាសមកដូចគ្នាអញ្ចឹងមកហើយលោកគ្រូអាចបង្កើត object ហ្នឹងច្រើននេះបាទឃើញទេលោកគ្រូអាចបង្កើត teacher ទៀតក៏បានដែរយើងបង្កើត person student អីគ្រូបង្កើត teacher អីទៀត object teacher ចេញពី person មាន ID name gender នឹងដូចគ្នាឬក៏ student ហ្នឹង .id .name .gender ដូចគ្នាអញ្ចឹងនេះជាការបង្កើតបាទអញ្ចឹងរបៀបបង្កើតវារបៀបបង្កើតទី1យើងចូលក្នុង class បាទ class ហើយបន្ទាប់មកយើងមាន new id ហើយនិង class បាទបន្ទាប់មកយើង add class ឬក៏យើងអាចចុចបញ្ចេញឲ្យយក add class ក៏បាននៅក្នុងបញ្ចេញយើងហើយនេះចេញ dialog box new item មួយយើងជ្រើសយក class ហើយយើងវាយឈ្មោះមកបាទវាយឈ្មោះមកហើយយើងចុច add ណាបាទហើយយើងដាក់ឈ្មោះអីទៅតាមយើងចង់បានបាទបន្ទាប់មកអស់លោកអាចនេះចេញឈ្មោះ class របស់យើងហើយនេះឈ្មោះ class 1ណាបើយើងអត់ដូរទេបាទបន្ទាប់មកយើងអាចបង្កើត property អញ្ចឹង property គឺជាអ្វីបាទ property គឺជាលក្ខណៈសម្រាប់បញ្ជាក់ឲ្យ object ឬក៏ជាតម្លៃរបស់ object នោះអញ្ចឹងទម្រង់ទូទៅរបស់ property អាចមានអីខ្លះបាទអញ្ចឹងទី1 return type បាទ return type ឬក៏ property name ឬក៏ argument list បាទនេះវាអាចមាន return ឬក៏ទី1 get ហ្នឹងគឺ return data member គឺយើង return តម្លៃហ្នឹងចេញទៅក្រៅហើយនឹងទទួលតម្លៃពីខាងក្រៅមកក្នុងវិញណា set ហ្នឹងគឺទទួលវាមានពីរក្នុង property read និង write ហើយអស់លោកអាចប្រើបានម្ដងទាំង get ទាំង set ក៏បានព្រោះមាន property ខ្លះ read write ផងបើ read only ប្រើតែអីគេ get បើ read write only ប្រើតែ set មកបាទអញ្ចឹងបើ read write ផងយើងប្រើទាំងពីរបាទនេះជាលក្ខណៈរបស់វាបាទអញ្ចឹងយើងមើលលក្ខណៈនៅក្នុងការប្រើគេហៅថា
keyword ដើម្បីប្រកាសវានៅក្នុងហ្នឹងគឺយើងមើលទី1មាន keyword public បញ្ជាក់ពីកម្រិតនៃការ access របស់ property បាទហើយមួយទៀតគឺតកតង return type ហ្នឹងជាប្រភេទតន្ន័យបាទប្រភេទតន្ន័យ data type ដែល property នោះត្រូវបានផ្ដល់តម្លៃអញ្ចឹងមួយទៀតគឺ property name ជាឈ្មោះរបស់ property ហើយ action list ជា parameter ដែលមានឬក៏គ្មានយើងមានអាចវាមានឬក៏អាចអត់ value គឺជាតម្លៃដែលទទួលពីខាងក្រៅបាទនេះជា keyword ដែរដែលទទួលខាងក្រៅយកមកដាក់នៅលើ data member keyword set ហ្នឹងគឺសម្រាប់ផ្ទេរតម្លៃទៅឲ្យ data member get សម្រាប់ទាញយកតម្លៃចេញពី data member វិញនេះគឺព័ត៌មានដែលនៃការប្រកាស variable ប្រកាស property បាទតិចទៀតយើងនឹងឃើញឧទាហរណ៍ដែលលោកគ្រូបង្ហាញបាទមួយទៀតគឺតកតង method អ្វីទៅជា method គឺជា object ដែលជាវាថា method របស់ object មួយជាសកម្មភាពរបស់វាដែលអាចប្រព្រឹត្តបានឬក៏អាចនិយាយបានថា method ជា function របស់ object នោះហើយមានមុខងារច្បាស់លាស់បាទន័យថា method នេះគឺជាសកម្មភាពដែល object អាចប្រព្រឹត្តទៅបានគឺអាចធ្វើការបានបាទឧទាហរណ៍ object car ដែលមាន method ដូចជា move forward ឬក៏ back move backward turn left ឬក៏ turn right ជាដើមបានហ្នឹងគឺយើងអាចបត់ចឹងបានណាបាទហើយទម្រង់របស់វាមាន public private protected និង internal បាទអញ្ចឹងកម្រិតវាគឺដូចលក្ខណៈ property ដែរកាលណា public ទូទៅ private ប្រើបានតែក្នុង class បាទឃើញទេ protected ប្រើបាននៅក្នុង class ហើយនិង class កូនរបស់វាទៀតហើយ internal នោះគឺប្រើបានតែក្នុង project មួយណាហើយ return type ប្រភេទដែលត្រូវ return ឈ្មោះរបស់ method ដូច function ដែរបាទហើយ action list បើសិនជាមានឬក៏គ្មានទៅតាមការងាររបស់វាជាក់ស្ដែងហើយនឹង body of method មានអាចជាខ្លួនឬក៏ជាអីរបស់ method ហ្នឹងបាទជាកូដដែលយើងសរសេរចង់ធ្វើការងារអីមួយបញ្ជាក់អីមួយ function ដែលយើងបម្រើការងារអីមួយហ្នឹងគឺងាយស្រួលដូចជាឡានអញ្ចឹងឃើញវាមាន method ទៅមុខទៅក្រោយបត់ឆ្វេងបត់ស្ដាំទៅវាមានភាគ hidden យើងដឹងបត់ឆ្វេងបត់ស្ដាំតែអត់ដឹងធ្វើមិនខ្លះដើម្បីបត់ឆ្វេងបត់ស្ដាំបានណានេះគឺជាលក្ខណៈ hidden បាទចឹងនៅក្នុងនេះលោកគ្រូបានបង្ហាញនេះ protected នេះបាទគឺជាកម្រិត access return type គឺជាប្រភេទដែល method ត្រូវ return ឬករណី method ដែលមិនត្រូវបានប្រើ keyword void ហើយ method name ជាឈ្មោះ method មានមិនស្ទួនជាមួយនឹងពាក្យ keyword របស់ C# action list ជា parameter របស់ method ដែលអាចមានឬក៏គ្មាន body បាទជា block នៃ statement របស់ method ដែលដំណើរការណាដែលធ្វើការងារក្នុងគោលបំណងអីមួយច្បាស់លាស់អូខេអញ្ចឹងយើងបានរូបឧទាហរណ៍ឃើញទេនៅក្នុងលោកគ្រូបង្កើត class មួយឈ្មោះថា calculator ហើយមាន method មួយឈ្មោះថា calculator sum មាន argument 2ឃើញទេ argument list អញ្ចឹងមាន2បាទហើយយើង return ផលបូមទៅឲ្យ class វិញឃើញទេហើយដល់លោកគ្រូ create object មកលោកគ្រូបង្កើត object មួយឈ្មោះ cal object ចេញពី class នៃ calculator ហ្នឹងមកស្មើនឹង new នៃ calculator ជាឈ្មោះ class ហ្នឹងវិញឃើញទេហើយលោកគ្រូសេ object ហ្នឹង dot ឃើញទេ dot អី calculator sum នេះរបស់ method ហើយបោះតម្លៃឲ្យវានឹងកណនីឲ្យ return មកវិញបានឃើញទេនេះគឺជាលក្ខណៈងាយបាទសម្រាប់យើងបាទក្នុងការសិក្សាបាទអញ្ចឹងនៅក្នុង slide នេះលោកគ្រូបានបង្ហាញអំពីអ្វីទៅជា class អ្វីទៅជា object ជា property ជា method បាទអញ្ចឹងនៅក្នុងហ្នឹងលោកគ្រូមានវីដេអូមួយផ្សេងទៀតសម្រាប់ឲ្យយើងបង្ហាញពីការអនុវត្តពី class មួយដើម្បីឲ្យនិស្សិតគាត់យល់បាទយើងសិក្សាដំបូងអញ្ចឹងងាយស្រួលក្នុងការយល់បាទអញ្ចឹងសូមតាមដានការអនុវត្តវីដេអូអនុវត្តជាមួយលោកគ្រូទៀតបាទសូមអរគុណ